ទន្ទឹមទៅនឹងការបារម្ភចំពោះមេរោគបំផ្លាញថ្មីអូមីក្រុងឆ្លងក្នុងសហគមន៍នេះដែរប្រធានមន្ទីរសុខាភិបាលខេត្តកោះកុងបានបញ្ជាក់ថាខាងមន្ទីរបានត្រៀមខ្លួនទុកជាមុនថាប្រសិនបើមានការឆ្លងសហគមន៍គឺខាងកោះកុងមានមន្ទីរពេទ្យចំនួន2កន្លែងរួចរាល់ហើយដើម្បីត្រៀមព្យាបាលអ្នកជំងឺបំផ្លាញថ្មីអូមីក្រុងប្រសិនបើកើតមាននៅក្នុងសហគមន៍នៃខេត្តកោះកុង មន្ត្រីពេទ្យបង្អែកខេត្តកោះកុងនិងមន្ត្រីពេទ្យបង្អែកស្រុកស្រែអំបិលត្រូវបានរៀបចំជាបណ្ដុលសម្រាប់ព្យាបាលអ្នកជំងឺកូវីដ-19ប្រភេទអូមីក្រុងទោះបីជាមានមន្ត្រីសុខាភិបាលពុំទាន់រកឃើញករណីនេះឆ្លងចូលសហគមន៍នៃខេត្តនេះក៏ពិតមែនលោកបញ្ជាក់បណ្ឌិតទៅមឹងប្រធានមន្ត្រីសុខាភិបាលខេត្តកោះកុងបានបញ្ជាក់ថាតបតាមការណែនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីលើវិធានការទប់ស្កាត់ប្រយុទ្ធនឹងជំងឺកូវីដ
ទប់ព្យាបាលនិងសម្ភារៈបរិការបច្ចេកទេសសម្រាប់ព្យាបាលអ្នកជំងឺប្រភេទនេះយើងត្រៀមមានលក្ខណៈត្រៀមប៉ុន្តែរហូតមកដល់ពេលនេះគ្រប់ករណីដែលយើងមានកើតជំងឺCOVID ហ្នឹងយើងយកទៅមើលពូជវាទៅមើលគេថា New Variant យើងយកទៅមើលនៅនេះដល់មកថ្ងៃម៉ោងនេះគឺអត់ទាន់មានទេអត់ទាន់មានអា Omicron ទេជាពិសេសបងប្អូនដែលយើងមកពីប្រទេសប្រជាណាចក្រថៃណាហើយអ្នកដឹកតំណែងអីយើងតែងតែយកទៅមើលពូជជាទាំងអស់តែម្ដងតែយើងអត់ទាន់បានទទួលលទ្ធផលថាមានអូមីក្រុងទេដល់មកនេះលោកវេជ្ជបណ្ឌិតហៃឡៃសុនប្រធានមន្ទីរពេទ្យបង្អែកខាត់កោះកុងបានបញ្ជាក់ដែរថាបើទោះបីជាមិនទាន់រកឃើញករណីអូមីក្រុងក៏មន្ទីរសុខាភិបាលត្រៀមគ្រូពេទ្យជំនាញក្រែព្យាបាលប្រមាណ30ក្រែតាមបន្ទប់ដែលមានស្រាប់ប៉ុន្តែប្រសិនបើអត្រាអ្នកជំងឺកើនឡើងច្រើននឹងបញ្ជូនមកព្យាបាលនៅអាគីអតីតសាលាខេត្តចាស់ដែលមាន40ក្រែទន្ទឹមនឹងស្ថានភាពគួរឲ្យបារម្ភនៃអូមីក្រុងលោកវេជ្ជបណ្ឌិតបានក្រើនរំលឹកជាថ្មីដល់ពលរដ្ឋដែលមានអាការៈសង្ស័យទាក់ទងទៅនឹងជំងឺ COVID-19 ត្រូវប្រញាប់ធ្វើតេស្តសុខភាពឲ្យបានទាន់ពេលខណៈវីរុសបំផ្លាញថ្មីអូមីក្រុងឆ្លងលឿនលើសពីការស្មានចំពោះអ្នកមិនទាន់ចាក់វ៉ាក់សាំងដូសទី3ត្រូវទៅទទួលវ៉ាក់សាំងតាមមណ្ឌលសុខភាពនីមួយៗឬក៏ទីតាំងដែលបានកំណត់អញ្ញាធននឹងមន្ត្រីជំនាញខេត្តកោះកុងបាននឹងកំពុងបង្កើនការផ្សព្វផ្សាយបញ្ជ្រាបការយល់ដឹងបន្ថែមទៀតទៅដល់ប្រជាពលរដ្ឋឲ្យបន្តចូលរួមអនុវត្តវិធានការសុខាភិបាលបីកុំបីការពារបានខ្ជាប់ខ្ជួនត្បិតបានចាក់វ៉ាក់សាំងរួចរាល់ហើយយ៉ាងណាក្តី។